បូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី1ឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហឺតសៀងភីអ៊ូសញ្ញារូបតាប៉េនាំរស់ថ្មីការឈូក2ជនឈប់ប្រើមកពីខេត្តកំពតអរងឈឹមបាត់ពេលនេះគឺបាយចិត្តយ៉ាងខ្លាំងដែលបានចូលរួមប្រគល់ប្រជែងក្នុងកម្មវិធីសម្រាប់ថ្ងៃពិភពលោកមួយនេះជួបជុំម្នាក់នេះបានចូលរួមអ្នកជំនួយដំបូងតាមរយៈ Truck Audition ដែលធ្វើឡើងនៅខេត្តកែបហើយគាត់ត្រូវបានកម្មវិធីជ្រើសរើសសម្រាប់អ្នកចាត់ Audition នៅរាជធានីភ្នំពេញជាបន្តឈរលើភ្លឺស្រាយបាយជនឈឹមប្រើជ្រើសបានពីរួមហើយគាត់ទទួលបានសម្បត្តិមានជាមួយលទ្ធផល Yes 3យ៉ាងណាបេក្ខជនឈុំរ៉ូបឺតបានបន្តដំណើរទៅវគ្គសិទ្ធិរ៉ាន់ជុំទី1ហើយរ៉ូបឺតនៅតែជ្រៀងបានល្អគណៈកម្មការនៅតែទុកចិត្តបានជ្រើសរើសសម្រាប់វគ្គសិទ្ធិរ៉ាន់ជុំទី2ជាបន្តទៀតត្រូវបងក្រុមរីងរៃនៅលើកំពូលព្រំបូកគោបេក្ខជនឈុំរ៉ូបឺតបានជ្រៀងជាមួយដៃគូបេក្ខជនស៊ុនចាន់ថនតែជាលទ្ធផលមានតែបេក្ខជនឈុំរ៉ូបឺតប៉ុណ្ណោះដែលត្រូវបានគណៈកម្មការសម្រាប់ជ្រើសរើសទៅវគ្គគ្រីម៉ាជាបន្តទៀតដល់វគ្គ Green Mile រ៉ូបឺតបានបង្ហាញខ្លួនដូចជាតារាចម្រៀងអាជីពម្នាក់ដូចនោះដែរគាត់បានស្រែកច្រៀងយ៉ាងមានទំនុកចិត្តបាញ់ឈឺបាញ់ឈឺចិត្តខ្ញុំសូមជួយរបស់បងសាទរហើយគណៈកម្មការទាំង4រូបសម្រាប់ជ្រើសរើសគាត់ជាបេក្ខជន Top Fail សម្រាប់អ្នក Live Show សប្តាហ៍ទី1នៅក្នុងរាត្រីនេះពេលនេះគឺមានអារម្មណ៍ថាសប្បាយចិត្តហើយនឹងរំភើបនឹងហើយមោទនភាពខ្លួនឯងខ្លាំងដែលបានឈានដល់វគ្គ Live Show នេះនោះមានហើយបេក្ខជនបេក្ខនារីជាច្រើនគាត់បានចូលរួមប្រកួតហើយសុទ្ធតែអ្នកបានខ្លាំងរ៉ូបឺតនៅតែពង្រឹងខ្លួនឥតឈប់ឈរគាត់បានហាត់សមនិងត្រៀមលក្ខណៈសម្រាប់រាត្រីនេះបានយ៉ាងល្អសម្រាប់ខ្ញុំគឺបទនេះគឺមិនសូវជាមានផលវិបាកច្រើនទេព្រោះជាប់ចិត្តជាមួយមកដែរផលវិបាករបស់នោះគឺត្រង់ហើយមនោចេតនាព្រោះបទនេះត្រូវការប្រើមនោចេតនាខ្លាំងដើម្បីឲ្យដាក់ទៅគឺមានអារម្មណ៍ថាចូលគ្នាស្មូតជាមួយបទហ្នឹងចាំមើលថាតើបេក្ខជនឈុំរ៉ូបឺតមានបទចម្រៀងបែបណាដើម្បីបង្ហាញជូនលោកអ្នកចាំឲ្យចូលនេះគឺខ្ញុំមានបទចម្រៀងបទនេះគឺខ្ញុំខំប្រឹងរកខាត់នឹងតាំងចិត្តថាខ្ញុំនឹងធ្វើឲ្យបានល្អនឹងបទចម្រៀងបទនេះហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងត្រូវឱកាសជួយបាត់ជួយបោះឆ្នោតគាំទ្រជួយបាត់ដើម្បីបន្តទៅមុខទៀតអេនបូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី1មេតាទៅអោបបង
ជ័យស្មានថាជាឋានព្រះចੰងប្រាំងមិនសំខាន់ជាងគេទៅយោទេណាថ្លៃបងនៅទុំនេមាសម៉ែអូនលើរំលងប្តីគេគេអោបនឹងគ្រូដនដើមយកមកធ្វើអ្វីស្រីនឹងយំស្ដាយខ្លួនស្នេហ៍ពិតពោមិនមិនមេតាទៅឲ្យបងឡាគិតថាជាសួនសុវណ្ណឃើញអោជ័យស្មានថាជាឋានព្រះចੰងប្រាំងមិនសំខាន់ជាងគេទៅយុទេណាថ្លៃបងនៅទុំនេមាសម៉ែអូនមើលរំលងប្តីគេគេងអោបនឹងទ្រូងដនដើមយកមកធ្វើអ្វីក្រោយរីងរៃព្រោះតែកម្មមកពីណីអូនស្រីនឹងយំស្ដាយខ្លួនបាទសូមអរគុណកម្ពុជាអាយដលរដូវកាលទី2វគ្គ Live Show សប្តាហ៍ទី1ឧបត្ថម្ភបដិញ្ញមុខដោយហិសិជ្ជៈបើកម្លាំងខារ៉ាបាវបំពេញហឺតសៀងភីអ៊ីវសញ្ញារូបតាក់ប៉េណាំដុសខ្មិញការឈុះ2